ថ្ងៃនឹងនៅផ្ទះសុកសុកសោះប្អូនទេមកថាតោះចែដើរលេងចាំកើតទៀតលោកអើយវាខ្ចប់ទៅហើយឲ្យទៅដើរលេងលឿនណាស់ អើយច្រឡំឡានហើយអេអីយ៉ាច្រឡំឡានហើយច្រឡំម៉ែហើយ មីងពូខ្ញុំគាត់ថាយកអូនហ្វីនមកគាត់យកទៅមន់មានណែអូនហ្វីនហ្នឹងក៏តាមទៀតអត់យំអត់អីមួយម៉ាត់ទៅមួយមីងពូខ្ញុំបាត់ទៅ ថៃទៅណាញ៉ាំបាយហើយមិនដេញបានដល់ជិះឡានហ៎ជិះឡានអូនមកមកជួយអត់ ឥឡូវគឺថាកំពុងតែជិះតាមផ្លូវទៅហើយអូនហ្វីនទៅដល់មុនបាត់ហើយហើយកញ្ញានេះយកបន្តាយាយពាក់ឯតំណងទៀតណាឥឡូវមក outfit check ទីមើល outfit អូនថ្ងៃហ្នឹងមិនដែរនេះក្បាលពូប៉ុណ្ណាណៃលោកអើយតែធ្វើមួយតែខ្លួនឯងនឹងស្រីតូចតាមពិតទៅអាទិសនឹងបើអូនហ្វីនទេតែគ្រាន់តែកង់ឲ្យលាស់ពុបគឺថាឡើងអង្គុយលើអាទិសកន្លែងនេះវិញកង់ថាឲ្យដាក់មកអត់ជ្រុះទេ ច្រឡំមកគេសើចទៅច្រឡំសើច ចាគ្រាន់តែការសើចរបស់កញ្ញាសេលីណាចេញមកក៏ដឹងថា fake ដែរ គេហត់ទៅរកកង់ សេលីណាឥឡូវគឺថាទៅណាក៏ដោយក៏កង់ម៉ាត្រូវតែនៅជាមួយ24ម៉ោងដែរបាត់កង់បាត់ម៉ាត់បានទេអូយនេះបានជួបអូនហ្វីនហើយចានិយាយបើថាអត់រវល់ពីម៉ែអត់រវល់អីទាំងអស់ ជាមួយឲ្យដាប់ខ្វល់ទេទៅណាក៏បានដែរ និយាយទៅបងប្អូនខ្ញុំទាំងអស់ណាក៏អូនហ្វីនតាមដែរតែខេឡូគ្នាតំតែប៉ុណ្្នឹងប៉ុន្តែមួយឆ្នាំជាងណា តាមគេនេះយកអស់ឆៅទៀតសំណងលើឡានមកដល់ផ្លែវិញណា ចង់អីគេចង់លេងបៀអឺអើយញ៉ាត់អូនហ្វីនស្រួលចង់ដល់ម៉ោងគេងគេផឹកដល់កោគេដេកលូបាត់ទៅរួចដេកគេសិតលើកជើងទៀតហើយឥឡូវក៏កាយអំណយដែរនេះងើបពីដេកមកគឺថាផ្ទះអាចែផ្លាច់ផ្លាច់តែម្ដង អូគេទាញបានទេបាទ តែចែអូនលេងដែរលីណាលក់អីលក់ទឹកមួយម៉ានមួយ2000អាហ្នឹងទឹកអូលក់ទឹកអឺមិនទឹករបស់គេគេនិយាយត្រូវតែនឹងទឹកត្រូវអត់គេលេងហត់គឺដល់ពេលគេញ៉ាំដោះគោម្ដងហើយដោះគោដែលសេលីណាញ៉ាំគឺទឹកដោះគោអូស្ត្រាលៀនអូន A2 តែសំខាន់ណាស់ផ្លេឆឹងនេះថាថ្ងៃហ្នឹង Happy Mother Day គឺខ្ញុំទទួលបានកាដូពីអូស្ត្រាលៀនអូន Cambodia ក្នុងទិវា Mother Day អញ្ចឹងហើយបានតំតែនឹកឃើញ អូអាហ្នឹងអីគេដាក់កូនណាគេ ក្នុងទិវា Mother Day ហ្នឹងណាបងប្អូនខាងអូស្ត្រាលីអូន A2 គេមានលេងហ្គេមមានអាកាសឈ្នះកន្ត្រកទឹកដោះគោដែលនៅលើដៃខ្ញុំហ្នឹងនិយាយទៅមានច្រើនខ្លាំងមែនតើថានេះកន្ត្រកហ្នឹងស្អាតសាហាវហ្មងហើយបើនិយាយពីលក្ខខណ្ឌវិញគឺងាយងាយខ្លាំងមែនតើ fan fan របស់អូស្ត្រាលីអូន Cambodia ត្រូវបានហើយបងប្អូនគ្រាន់តែថតរូបជាមួយអ្នកម៉ាក់ឬគ្រួសារឬក៏កូនកូនជាមួយទឹកដោះគោអូស្ត្រាលីអូនសរសេរ caption ហើយរៀបរាប់ពីអនុស្សាវរីយ៍ល្អល្អហើយបូកទៅនឹងមូលហេតុថាហេតុអីបានបងប្អូនជ្រើសរើសយកអូស្ត្រាលីអូនតែកុំភ្លេច tag ឲ្យ page អូស្ត្រាលីអូន Cambodia និង A2 អូស្ត្រាលីអូន Cambodia ផងហើយកម្មវិធីហ្នឹងចាប់ដើមតាំងពីថ្ងៃហ្នឹងរហូតដល់ថ្ងៃ15ខែឧសភា2026ហ្នឹងណាបងប្អូនចឹងហើយកុំភ្លេចចូលរួមលេងទាំងអស់គ្នាផងខេឡូបានដោះគោម្នាក់មកធေါ်តែឥឡូវចង់និយាយថារីករាយទិវាអ្នកម្ដាយ Happy Mother Day ជូនពរអ្នកម្ដាយគ្រប់រូបឲ្យមានសុខភាពល្អហើយមានតែស្នាមញញឹមជានិច្ចហើយចំពោះម៉ាក់ម៉ាក់ដែលកំពុងតែមានផ្ទៃពោះហើយសូមឲ្យមានសុខភាពល្អទាំងម៉ាក់ទាំងកូនហើយអាកាសកូនមកខ្ជូតខ្ជូតស្អាតស្អាតហើយសាច់សសដោយអ៊ុនហ្វីនចឹងសំខាន់ណាស់ចែចែនេះផងធ្វើបាបប្អូនលេងយកក្រត់ទៅកក់សក់ឲ្យប្អូនត្មងសំខាន់ណាស់ប្អូនដូចចិត្តទៀតឲ្យបងកក់ឈរឡើងស្ងៀម លេងច្បាច់កកក់បដ ாய் សាហាវហ្មងនិយាយមកទៅគឺថាអត់ហ៊ានទុកឲ្យពីរអ្នកនៅតែម្នាក់ឯងទេព្រោះថាសេលីណានៅសុកសុកគឺចាប់ក្លេប្អូនតែម្ដងហើយបើថ្ងៃមុនវិញអ៊ីគ្រាន់តែបើកទ្វារមួយផ្លែតហ្នឹងហើយខ្ញុំនឹងអង្គុយក្រោយអូនហ្វីនសេកយំហ្មងនិយាយទៅមិនបានមួយនាទីផងហ្នឹងផងហូតទៅហេថក់មកមើលមកដល់ឃើញសេលីណាកំពុងតែចាប់ក្លេអូនហ្វីនយកតែហ្មងខ្លាចដៃអាសេលីណាសាហាវហ្មង ក្រហមចាំង bye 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 អឹបមួយអឹបមួយអឹបមួយអេខ្ជិលម៉ែ គេទៅ ខ្ជិលខ្ជិលលួយ អូលីណាខ្ជិលណាស់ អត់ព្រមដើរទៅលងអើយធ្វើដូចណាស្រីតូចអីមកតាមកតាហ៎មកដើរមកដើរទេណាអាវិញខ្លាចដួលដែរមែនវិញ សំខាន់ណាស់ពេលរៀបចេញទៅវិញហ្នឹងក៏នាំនេះទៅថតរូបហើយមានណាឃើញអាងទឹកនាំអូនហ្វីនសេលីណាទៅមកមានណាគឺវាជប់ពពពពគឺថាលេងទឹកសាមជោកអស់លេងមកមួយណាគេមិនដឹងទេជាមួយអូនហ្វីនគឺថាអត់ខ្លាចទឹកទៅបើថាអត់ចាប់វិញគឺវាចូលទឹកយកហ្មងបើសេលីណាវិញគឺថាបានតលេលេមកទឹកចឹងទេគឺថាអត់ហ៊ានចោះទេ